អ្នកទាំងអស់គ្នាជឿអត់អ្នកទាំងអស់គ្នាមើលវីដេអូនេះគ្រាន់តែ combo skill ពងក្រួចជាមួយនឹង skill អោក្រោះ EP ហើយ skill ហើយតូហើយជាមួយ skill ទាហានបាញ់គេងាប់ទៅឡើងផ្សិតនេះទៅពេលដាក់ skill ពងក្រួចហ្នឹងទៅគឺឈឺខ្លាំងមែនតើអ្នកទាំងអស់គ្នាមើលនេះគឺស៊ី50 50តែម្ដងឥឡូវជឿមិនជឿមានរសាធ្វើតាមគេសិនអ្នកទាំងអស់គ្នាតែវីដេអូនេះមើលតំណងអ្នកទាំងអស់គ្នាស៊ីត្រឹម50 50មើលទៅវាគួរជឿ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច ឥឡូវជំហានដំបូងរៀប skill ត្រូវតាមគេចឹងសិនមកចាំនេះទៀតពូរទេឲ្យអ្នកទាំងអស់គ្នាមើលហ្នឹងហើយហើយឥឡូវមុននឹងចូលរទេឲ្យអ្នកទាំងអស់គ្នាមើលសង្ឃឹមថាអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយកុំភ្លេចចុច like share ហើយ follow ឲ្យពូម្នាក់មួយផងហ្នឹងហើយចឹងបរិយរលអីក៏សូមអរគុណទុកជាមុនតឡំឲ្យខាតពេលវេលាយូរឬការចូលរទេវគ្គ rank 4ស្មើតែម្ដងអ្នកទាំងអស់គ្នាហ្នឹងហើយយើងចូលតេស្តវគ្គហ្នឹងតែម្ដងទៅហ្នឹងហើយចឹងចាំមើលថាវាដូចក្នុងវីដេអូមែនអត់កុំភ្លេចមើលវីដេអូនេះដល់ចប់ទាំងអស់គ្នាឥឡូវពូចូលមកដល់ក្នុងហ្គេមហើយហ្នឹងហើយប៉ុន្តែពូអត់តន់ចូលបាញ់ទេណាតោះគ្នានិយាយទៅពូឲ្យគ្នាពូចូលបាញ់មុនងាប់អស់មុនអញ្ចឹងណាពូចាំ C1 4 CH ឲ្យសាហាវអញ្ចឹងណាដោយសារតែយើងមាន skill សាហាវហើយអូឥឡូវនេះគឺគ្នាពូងាប់អស់ហើយអ្នកតោះគ្នាអញ្ចឹងហើយគឺដល់ពេលពូចេញ skill សាហាវឲ្យគ្នាយើងមើលឲ្យគ្នាយើងផ្ញាប់ផ្អើលម្ដងអញ្ចឹងណាអ្នកតោះគ្នាប្រូប្រូបាច់ភ័យហើយចាំចិត្តពូចូលទៅធ្វើ C1 4 ឲ្យប្រូប្រូមើលតែម្ដងហ្នឹងហើយដោយសារ skill ពូគឺសាហាវយកមែនតែនមកចាំមើលរត់មកចាំមើលពូឲ្យងាប់អស់មកមើលរត់ទៅដាក់ skill ពុចពុចអា C3 3 ចប់ទៀតហើយអ្នកតគ្នាចាញ់បោកគេទៀតហើយអ្នកតគ្នានិយាយទៅមួយជីវិតពូស្មោះនេះគឺចាញ់បោកគេរហូតតែអីទេគេបោកពូបោកទៅគឺគ្រាន់បើជាងទៅស្រឡាញ់គេម្នាក់ឯងដែរ អញមកក្បាលបូមហ្នឹងលើ ហ្នឹងហើយហើយឥឡូវអ្នកតគ្នាមានវីដេអូណាថ្មីថ្មីចង់ឲ្យពូធ្វើតាមទៀតអត់បើថាមានតម្លាក់មកចាំពូធ្វើតាមអ្នកតគ្នាទៀតចឹងណាហើយឥឡូវវីដេអូពូក៏មានតែប៉ុណ្្នឹងទេចឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀត bye bye អ្នកទាំងអស់គ្នា។